នារសៀលថ្ងៃទី15ខែមករាឆ្នាំ2021អគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានរៀបចំពិធីបិទវគ្គបណ្ដុំបណ្ដាលស្ដីពីកិច្ចការសភាក្រមអធិបតីភាពអាយ៉ាដាំលោកឆាយអគ្គលេខាធិការរងព្រឹទ្ធសភានៅសាលាសិក្សាសាលាខាងជើងវិមានព្រឹទ្ធសភាបន្ទាប់ពីឡើងចំណាប់អារម្មណ៍របស់តំណាងសិក្ខាកាមអំពីលទ្ធផលនៃការសិក្សានិងចំណាប់អារម្មណ៍របស់អាយ៉ាដាំប៊ុនវុធាអគ្គនាយកនៃអគ្គនាយកដ្ឋានសេវាច្បាប់និងសមមកភិបដែនដីនិងជាគ្រូឧបទេសនាមរួចមក អីដាមលោកឆៃអគ្គលេខាធិការរងព្រឹទ្ធសភានានគូបញ្ជាថាវគ្គបន្ទោបបន្ទាលនេះគឺរៀបចំឡើងដើម្បីចែករំលែកចំណេះដឹងបត់ពិសោធន៍និងកិច្ចការសភាជូនដល់មន្ត្រីរាជការដែលមានឋានៈអនុប្រធានការិយាល័យ នៅអក្កេនយុគធានសេវាច្បាប់និងសមរភាពដែនដីសម្រាប់ពង្រឹងនូវជំនាញទុនដែលជាផ្នែកមួយសម្រាប់មន្ត្រីយកទៅអនុវត្តទាំងនៅកន្លែងធ្វើការក៏ដូចជាការរស់នៅក្នុងសង្គមអាយ៉ាដាំឡោកឆៃមានជំនឿជឿជាក់ថាសិក្ខាកាមទាំងអស់ដែលបានចូលរួមវគ្គបណ្ដុះបណ្ដាលនេះនឹងយកចំណេះដឹងទាំងអស់នេះទៅអនុវត្តក្នុងការងាររបស់ខ្លួនឲ្យកាន់តែប្រសើរជាងមុនប្រកបដោយគុណភាពប្រសិទ្ធភាពដើម្បីជាប្រយោជន៍សម្រាប់តួខ្លួនផងនិងស្ថាប័នផង រដ្ឋមន្ត្រីម្ដាលនេះប្រព្រឹត្តចាប់ពីថ្ងៃទី2ខែតុលាដល់ថ្ងៃទី25ខែធ្នូឆ្នាំ2020ដោយមានសិក្ខាកាមសរុបចំនួន29នាក់ជាមន្ត្រីរាជការមានតួនាទីជាអនុប្រធានការិយាល័យមកពីគ្រប់អង្គភាពចំនួនអគ្គនាយកដ្ឋានសេវាច្បាប់និងសមរភពដែនដីនៃអគ្គលេខាធិការដ្ឋានព្រឹទ្ធសភា ប្រធានបទម្ដងម្ដងនេះសិក្សាផ្ដោតសំខាន់លើទី1ការរៀបចំនិងការប្រព្រឹត្តទៅនៃប្រសិទ្ធភាពទី2លក្ខណៈនិងកិច្ចដំណើរការនៃការបោះឆ្នោតទី3ឋានៈបព្វប្រធិបតី និងអភ័យឯកសិទ្ធិនៃសមាជិកព្រឹទ្ធសភាទី4រចនាសម្ព័ន្ធព្រឹទ្ធសភាទី5ទួលនីតិភារកិច្ចនិងសមត្ថកិច្ចរបស់ព្រឹទ្ធសភាទី6មុខងារសំខាន់សំខាន់របស់គណៈកម្មការនានាទី7ធរវិការស្វ័យយ័តរបស់ព្រឹទ្ធសភាទី8ការប្រជុំរបស់ព្រឹទ្ធសភា ទី9នីតិវិធីនៃការពិនិត្យនឹងអយុបលលើសេចក្តីព្រាងច្បាប់ឬសេចក្តីស្នើច្បាប់នឹងបញ្ហាទាំងពួងរបស់ព្រឹទ្ធសភាទី10ការចូលរួមជាធម្មានៃច្បាប់ទី11អំពីការຕົកជាប្រញ្ញាប់ទី12អំពីការបង្រ្កល់ទៅវិញទៅមករវាងរដ្ឋសភានិងព្រឹទ្ធសភាទី13ភាពខុសគ្នារវាងរដ្ឋសភានិងព្រឹទ្ធសភាសូមក្រុមឆ្លើយតបជូនជាស្រីមានអ្នកជួយជាស្រីជំរំបញ្ហា